គឺតំបីបទៀត បានតែថ្ងៃអាទិត្យ ថ្ងៃសៅរ៍នេះមកតុកតថាថ្ងៃបុណ្យអត់តនេះ ពូផ្ទះនេះថ្ងៃបុណ្យមួយថ្ងៃលក់មក 3000 គ្រាប់ហ្មង 3000 មួយថ្ងៃលក់ប្រហែល 3000 គ្រាប់ ចា 3000 គ្រាប់។ បាទ ទូនិជន នេះគឺជាជាហួយដូង ហើយនេះកន្លែងគេធ្វើជាហួយដូងផងដែរ។ ឥឡូវមើលអ៊ំមិញ សុំសង្ខេបបន្តិចថា ដើម្បីយើងធ្វើជាហួយបាន យើងត្រូវធ្វើអីខ្លះ? សំគ្រឿងផង ចេះសំគ្រឿងទេ មានអីខ្លះដែរពូ អាចជំរាបបានទេពូ? មាន យើងដាក់ស្ករ យើង អឺស្ករ ទីដូង ទីដូង តដាក់ខ្ទិះ ប្រើខ្ទិះដូងទៀត ដូងទីដូង ចា សាច់នេះវាយើងដាក់នេះហើយ ដាក់ខ្ទិះទៀត ដាក់ ព្រោះវាឆ្អិន វាអញ្ចឹង មានន័យថាយើងត្រូវស្ងោរវាឲ្យឆ្អិនទៀតហ៎? ហ្នឹងហើយ ឆ្អិន បាទ ឆ្អិននេះវាឆាប់អូម មិនមែនថាយើងយកអាសាច់ដូងហ្នឹងយកទៅដាក់ ឲ្យដាក់សហួយអាម្សៅហ្នឹងមក អត់មែន មែនទេ? ស្ងោរដូងអញ្ចឹងនៅយូរដែរ ហើយពូជំនាញពូដូងហ្មង មកកវ៉ាត់ដាញ់ មកកវ៉ាត់ដាញ់ បាទ ជួលមែន អញ្ចឹង អីធ្វើថ្មី